ដីឬចំនួនជន់លិចទឹកដែលជារឿងរ៉ាវដែលនឹងត្រូវកើតឡើងនៅក្នុងពេលខាងមុខសម្រាប់មនុស្សសពសត្វទូទាំងផែនដីនឹងត្រូវប្រឈមមុខដោយសារតែជាទំនាយកាលពិតប្រាកដជាទំនាយកាលដែលបង្ហាញតាមនិមិត្តផងតាមការដំណើរតតគ្នាផងឬហៅថាកូនចៅប្រស័យអ្នកមានឧបនិស្ស័យក្នុងទឹកដីមហានគរខ្មែរគ្រប់អង្គសិតតែបានដឹងអំពីដំណើរនៃមហានៃទឹកចំនួនជន់លិចឬហៅថាគុំគាពន្លិចដែលឆក់យកជីវិតមនុស្សឬហៅថាព្រះធរណីរបើកហើយមានទឹកផុសចេញផ្ទុះចេញពីក្រោមផែនដីយ៉ាងគួរឲ្យគេហៅថាមើលទៅជាការសង្វេគជាការគួរឲ្យភ័យខ្លាចមែនទែនព្រោះថាអន្តរាយរបស់ធម្មជាតិដែលកើតឡើងក្នុងពេលខាងមុខនេះគឺនឹងឆាបឆក់យកជីវិតរបស់មនុស្សសពសត្វមនុស្សកគ្រប់ជាតិសាសន៍ទាំងអស់មិនចន្លោះនោះទេសត្វលោកទាំងឡាយទាំងពួងណាដែលកំពុងធ្វើកម្មធ្វើបាបប្រកម្មធ្វើអំពើអាក្រក់គឺមិនអាចគេចផុតពីនរកពីបាបកម្មដែលខ្លួនបានសាងនោះទេហើយនរកនោះគឺមានពីរយ៉ាងនរកទាំងរស់និងនរកនៅពេលដែលអស់ជីវិតស្លាប់ទៅជាវិញ្ញាណវិញគឺត្រូវពពួកគេហៅថាវិញ្ញាណតបខ្មោចឬយមរាជយមបាលកែនប្រលឹងទៅកាត់ទោសទៅកាត់សេចក្តីទៅតាមអំពើបាបរបស់ខ្លួនឯងដែលបានសាងក្នុងពេលខាងមុខនោះហើយបុគ្គលដែលមិនភ្ញាក់កែបុគ្គលដែលកំពុងតែបំពេញប្រមាថចំពោះផែនដីរឿងរ៉ាវពេលវេលាចុងក្រោយដែលនឹងកើតឡើងនោះគឺនឹងផ្ទុះឡើងគឺនឹងបង្ហាញឲ្យមនុស្សបានឃើញជាក់ច្បាស់ថាគ្រប់យ៉ាងដែលកើតឡើងនៅក្នុងទំនាយការក្នុងថ្ងៃខាងមុខនេះជារឿងរ៉ាវដ៏គួរឲ្យភ័យខ្លាចគួរឲ្យតក់ស្លុតខ្លាំងមែនទែនដែលជារឿងត្រូវកើតមានន័យថាដោយដែលខ្ញុំបានអធិប្បាយថានឹងមានទឹកផុសផ្ទុះចេញពីក្រោមផែនដីយ៉ាងខ្លាំងក្លាប្រៀបដូចជាទឹកជំនន់ឬមហាទឹកជំនន់ដែលទឹកនោះគឺផុសចេញមកគឺបណ្ដាទីកន្លែងណាដែលមានអំពើបាបអំពើអាក្រក់នោះគឺត្រូវច្របូកច្របល់និងមានជួបរឿងអភូតថែទាំងអស់នេះកើតឡើងសពប្រការទាំងអស់នេះក៏ដោយសារអំពើបាបរបស់មនុស្សដែលកំពុងធ្វើបំពានផែនដីឬហៅថាបុគ្គលទាំងឡាយទាំងពួងដែលមានកម្មចិត្តរបស់ខ្លួនកំពុងតែធ្វើរឿងរ៉ាវអាក្រក់អាក្រក់ហើយកំពុងតែដើរទៅរកផ្លូវបាបដែលខ្លួនឯងបានសាងបានប្រព្រឹត្តសម្រាប់បុព្វេគេហៅថាបុព្វកម្មរបស់ខ្លួនឯងពីអតីតផងសម្រាប់កូនចៅប្រុសស្រីដែលមិនភ្ញាក់កាយផងនោះគឺនឹងត្រូវជួបរឿងជួបអន្តរាយទាំងអស់នេះដែលជាមិនផុតនោះទេហើយយើងត្រូវដឹងថាក្រោមផែនដីគឺមានទឹកមានភ្លើងមានស្រទាប់ម៉ាក់ម៉ាដ៏ក្តៅជាទីបំផុតដែលជាស្នូកណ្ដាលរបស់ផែនដីហើយបន្ទាប់ពីស្រទាប់ភ្លើងមកគឺមានស្រទាប់ទឹកបន្ទាប់ពីស្រទាប់ទឹកគឺមានស្រទាប់ដីដែលយើងដើរជាន់ប្រធរណីរាល់ថ្ងៃនេះដូច្នេះអភូតហេតុសពបែបយ៉ាងគឺនឹងត្រូវកើតចំពោះយើងគ្រប់គ្នាទាំងអស់មិនថាជាតិសាសនាបុគ្គលណាក៏ដោយក៏ត្រូវជួបអន្តរាយទាំងអស់នេះគ្រប់បណ្ដាប្រទេសព្រោះថាបុគ្គលទាំងឡាយទាំងពួងរស់នៅក្នុងផែនដីដូចគ្នាធ្វើសម្បកម្មដូចគ្នាធ្វើកម្មស្រដៀងគ្នាជាតិសាសនាបុគ្គលណាក៏ដោយដែលមិនអាចគេហៅថាបំពេញទៅតាមលក្ខខណ្ឌសិល5បានគឺមានការបំពេញតែតាមសេចក្តីអាក្រក់ចំណងតណ្ហារបស់ខ្លួនឯងខ្លាំងគឺការធ្វើកិលេសធ្វើទុក្ខធ្វើបំពេញទៅលើអ្នកដទៃកេងប្រវ័ញ្ចញើសឈាមឬហៅថាការធ្វើបាបបំផ្លាញផែនដីរបស់ខ្លួនឯងធ្វើបាបមនុស្សដែលមានសមានចិត្តល្អបុគ្គលដែលមានគុណធម៌ឋានៈខ្ពស់ហើយធ្វើទោសនោះដដែលដដែលមិនចេះចប់មិនចេះហើយបង្កើតរបស់ប្រឡាយលោកបង្កើតរបស់ដើម្បីបំផ្លាញលោកបង្កើតសារធាតុពុលជាតិគីមីដាក់ក្នុងចំណីអាហារឬគេហៅថាបំពីបំភាយបរិយាកាសខ្យល់ទាំងឡាយទាំងពួងឲ្យបំលែងទៅជាឧស្ម័នពុលខ្យល់ពុលដែលធ្វើឲ្យមនុស្សកើតនៅគ្រោះកើតនៅអន្តរាយជំងឺសោកផែតភ័យទាំងអស់នោះគឺនឹងត្រូវជួបនៅក្នុងពេលខាងមុខហើយពុំមាននរណាម្នាក់នឹងអាចជួយសង្គ្រោះដល់បុគ្គលនោះបានទេហើយអភូតថៃដែលខ្ញុំបានអធិប្បាយនេះគឺជារឿងរ៉ាវការពិតដែលនឹងត្រូវកើតពិតប្រាកដណាស់សម្រាប់មនុស្សទូទាំងផែនដីហើយទីតំបន់ដទៃដទៃណាដែលនឹងកើតឡើងនោះគឺនឹងបង្ហាញឲ្យបុគ្គលនោះបានដឹងជាក់ជាមិនខានទេរាល់បុគ្គលណាដែលសាងពាវរាគឺគេហៅថាមានចិត្តដែលមិនស្មោះត្រង់រវាងគ្នានឹងគ្នាឬចិត្តដែលមានមោហៈខ្លាំងមានទោសៈខ្លាំងលោភៈខ្លាំងគឺទីកន្លែងនោះហើយដែលត្រូវលាងជម្រះដោយអំពើបាបលាងជម្រះដោយទឹកឬគុំគាប្រមេធាតជាកិច្ចចុងក្រោយដើម្បីសម្អាតអស់មនុស្សក្នុងផែនដីសម្អាតអស់មនុស្សនៅក្នុងនគររបស់យើងក្តីហើយចូលចាំមើលចោះថាតើផែនដីរបស់យើងនឹងជួបរឿងអ្វីខ្លះថាដែលពុំធ្លាប់ជួបដែលពុំធ្លាប់កើតសម្រាប់មនុស្សជាតិនិងសម្រាប់មនុស្សទាំងឡាយទាំងពួងបើសិនជាមនុស្សនៅតែសាងអាក្រក់នៅតែធ្វើខុសបំពេញជាមួយនឹងច្បាប់ចក្រវាលបំពេញជាមួយនឹងគេហៅថាអរុក្ខរៈទេវតាដែលលោកជាអ្នករក្សាផែនដីធ្វើអំពើអាក្រក់ធ្វើអំពើបាបបំពេញប្រម៉ែធរណីប្រម៉ែគុំគា អ្វីដែលខ្ញុំអធិប្បាយនេះនឹងកើតឡើងពិតប្រាកដណាស់ព្រោះថាគ្រប់យ៉ាងទាំងឡាយគឺសុទ្ធតែមានទំនីរួចជាស្រេចមកហើយខាងក្រោមផែនដីរបស់យើង គឺមានស្រទាប់ឬហៅស្នូផែនដីដ៏ក្តៅមានទាំងស្រទាប់ទឹក មានទាំងស្រទាប់គេហៅថាដែលយើងពុំធ្លាប់ដឹងពុំធ្លាប់ឮនោះទេ ហើយខាងក្រោមផែនដីដែលយើងដើរជាន់សព្វថ្ងៃនេះគឺសុទ្ធតែមានទឹកពេញព្រៀបគ្រាន់តែស្រទាប់ខាងលើជាស្រទាប់ដីឬហៅថាធរណីដែលយើងជាន់ដូច្នេះម៉ាក់ម៉ាក៏អាចផ្ទុះគ្រប់ពេលវេលា ទឹកក៏អាចនឹងផុសចេញមកគ្រប់ពេលវេលាទាំងអស់ឲ្យតែមានហេតុបច្ច័យគ្រប់ព្រោះថាទំនាក់ទំនងដំធម្មពលនៃចិត្តគំនិតរបស់មនុស្សគឺមានទំនាក់ទំនងជាមួយនឹងផែនដីនិងចក្រវាលនិងធម្មជាតិបើកាលណាចិត្តមនុស្សអាក្រក់ចិត្តមនុស្សមានការធ្វើបាបសាងអំពើបាបច្រើនចិត្តមនុស្សបដូរផ្លាស់ផែនដីក៏បដូរផ្លាស់ទៅតាមនោះដែរមានន័យថាមនុស្សទាំងឡាយទាំងពួងធ្វើអំពើបាបផែនដីក៏ទៅទទួលរងក៏ត្រូវតែប្រែប្រួលទៅតាមនោះដែរ ហើយបើទីកន្លែងណាសាងបាបក្រាស់សាងបាបកាន់តែច្រើនមិនថាទឹកដីនគរយើងក្តីទឹកដីនគរដតីដតីក្តីគឺត្រូវតែមានអន្តរាយភ្លើងផ្ទុះក្រោមដីអន្តរាយទឹកផ្ទុះចេញពីក្រោមផែនដីជាមហាទឹកចំនួនដ៏ខ្លាំងក្លាមែនទែនដែលគេហៅថាពុំធ្លាប់ជួបពុំធ្លាប់កើតមានក្នុងប្រវត្តិសាស្ត្រហើយត្រូវតែជួបហើយគេហៅថាផ្សែងអាប់នៃជំងឺក៏ត្រូវកើតមានឡើងគ្រប់ទីកន្លែងទាំងអស់គឺបំពុលមនុស្សគឺអ្នកខ្លះក៏ប្រកាច់ស្លាប់ភ្លាមភ្លាមៗ អ្នកខ្លះក៏ជួបអន្តរាយជំងឺនោះគឺពិបាកនៅក្នុងខ្លួនរស់ដូចជាស្លាប់ហើយបងប្អូនត្រូវប្រុងប្រយ័ត្នឲ្យមែនពែននៅក្នុងឆ្នាំ2024នេះនៅក្នុងចាប់ពីខែ4ខែ5ឬក៏ជំងឺថ្មីកើតឡើងបន្តទៀតតាមបណ្ដាប្រទេសផ្សេងផ្សេងៗដែលអាចជះឥទ្ធិពលមកដល់ទឹកដីនគរខ្មែររបស់យើងដោយសារតែក្នុងពេលនេះការរែងសម្អាតយកមនុស្សនៅតែបន្តហើយការស្លាប់របស់មនុស្សក្នុងផែនដីក៏ត្រូវតែមានបុគ្គលណាដែលមិនភ្ញាក់កែរលឹកមិនភ្ញាក់ក្នុងការ សាងបុណ្យកុសលប្រព្រឹត្តនូវគុណធម៌សិល5ឲ្យបានបរិសុទ្ធទេនោះគឺបុគ្គលនោះហើយនឹងត្រូវអន្តរាយត្រូវឆក់យកជីវិតដោយអំណាចកម្មរបស់ខ្លួនឯងព្រោះអ្វីដែលខ្ញុំបានអធិប្បាយនេះគឺសុទ្ធសឹងតែមានសច្ចៈសច្ចាំងលោកមកបង្ហាញប្រាប់ឲ្យផ្ញើសារជូនទៅកាន់បងប្អូនអ្នកមានឧបនិស្ស័យដែលជាពញាតដែលជាតួអង្គមហានគរខ្មែរជាពូជពងអ្នកមានញាណពិតប្រាកដសូមរងចាំសូមរក្សាខ្លួនដោយប្រពៃចាប់យកទានសិលភាវនាបានប្រកប ព្រោះថាអន្តរាយគ្រប់ទំនាយទាំងអស់សុទ្ធតែត្រូវកើតឡើងពីមួយទៅមួយមិនចេះចប់នោះទេហើយក៏មានសំណួរសួរថាតើហេតុអ្វីបានជាផែនដីរបស់យើងសម្បូរដោយទំនាយច្រើនម្ល៉េះទំនាយទឹកទំនាយភ្លើងទំនាយខ្យល់ទំនាយអាកាសទំនាយជំងឺសពហើយសារពើនេះក៏ដោយសារតែការដែលមនុស្សទាំងឡាយទាំងពួងរស់នៅមានការប្រមាថធ្វេសប្រហែសមកដល់ពេលបច្ចុប្បន្ននេះគឺពុំដឹងថាធម្មជាតិនិងចក្រវាលផែនដីកំពុងតែប្រែប្រួលយ៉ាងខ្លាំងក្លាដោយសារតែពួកគាត់ដោយសារតែមនុស្សទាំងអស់នោះ កំពុងតែផលិតនៅរបស់ទំនើបទំនើបបំផ្លាញផែនដី បំផ្លាញទាំងទឹកបំផ្លាញទាំងអាកាសបំផ្លាញទាំងមនុស្សដូចគ្នាគឺមានតែការលោភលន់ចង់បានផលប្រយោជន៍កើតចិត្តលោភៈទោសៈមោហៈខ្លាំងគឺការបញ្ជ្រាបរបស់ពពួកមាពពួកសត្រូវពពួកអសល់ទាំងឡាយទាំងពួងហើយមនុស្សតែងតែមានការប្រមាថមិនយល់ថាផែនដីធម្មជាតិនេះមានអ្នកគ្រប់គ្រងមានអ្នកថែរក្សាមានអរុក្ខអរិយទេវតាមានគេហៅថាម្ចាស់នៃចក្រវាល បើមិនមានការការពារពីការពាត់សីមាក្នុងចក្រវាលរបស់យើងក្នុងផែនដីយើងទេនោះគឺច្បាស់ជាមានមីអសល់ទាំងឡាយនឹងចូលមកពីពេញផែនដីគឺមានមនុស្សទាំងឡាយទាំងលោកទាំងពួងនៅក្នុងភពខាងក្រៅនោះនឹងមកវាយលុកភពរបស់យើងបានតែដោយសារផែនដីរបស់យើងមានដែនទំនាញមានការចងនៃសមាជាប់ដូច្នេះពួកអសល់ទាំងឡាយក៏មិនងាយចូលមកបានស្រួលស្រួលដែរប៉ុន្តែពេលនេះប្រព័ន្ធអូโซនទំនាក់ទំនងផ្នែកកាឡាក់ស៊ីក៏បានប្រែប្រួលអស់ហើយដោយសារតែ សារធាតុពុលការបំផ្លាញរបស់មនុស្សខ្លួនឯងបង្កើតនៅរបស់ប្លែកប្លែកផ្សេងផ្សេងៗជាទំនើបកម្មដែលកាន់តែជ្រុលហួសហេតុទៅធ្វើឲ្យបាត់បង់នៅស្រទាប់ការពារធ្វើឲ្យជំងឺរាតត្បាតផ្សេងផ្សេងៗចូលមកតាមរយៈបរិយាកាសផ្នែកស្រទាប់គេហៅថាធ្លុះធ្លាយនៅស្រទាប់អូโซនការនៅស្មានផ្ទះកញ្ចក់ការឡើងនៅកម្ដៅផែនដីព្រះអាទិត្យគេហៅថាកាន់តែគៀកធ្វើដំណើរមកគៀកផែនដីរបស់យើងធ្វើឲ្យផែនដីកាន់តែ ក្តៅឡើងក្តៅឡើងមនុស្សទាំងឡាយទាំងពួងរស់នៅមានវិបត្តិសុខភាពវិបត្តិផ្លូវចិត្តគឺកំពុងតែទទួលវិបាកកម្មរបស់ខ្លួនសពសារពើទាំងអស់ដែលមនុស្សខ្លះជឿហើយពិចារណាតាមដានមើលសង្គមតាមដានមើលស្ថានភាពពិភពលោកក៏យល់ជាក់ថានេះជាការពិតហើយបុគ្គលខ្លះនៅមិនមានជំនឿគឺទៅតាមហេតុតាមបច្ច័យតាមនិស័យកម្មរបស់ពួកគេចោះព្រោះថាក្នុងពេលវេលានេះបុគ្គលដែលមានប្រាជ្ញាបុគ្គលដែលមានបញ្ញាយល់ឃើញនៅរឿងរ៉ាវទាំងអស់នេះបាន គិតយល់នៅរឿងរ៉ាវដែលខ្ញុំអធិប្បាយនេះបានគឺតើតាអ្នកមានឧបនិស្ស័យពិតប្រាកដជាតួអង្គ ដែលអាចគេហៅថាមានវិមាត្រចិត្តយល់ដឹងរឿងហេតុទាំងអស់នេះហើយមានការនិមិត្តដូចជាធ្លាប់មានការនិមិត្តពាក់ព័ន្ធជាមួយនឹងរឿងរ៉ាវទឹកជំនន់ខ្យល់ព្យុះឬក៏គ្រោះភ្លើងទាំងឡាយទាំងពួងក្តីដែលកើតឡើងសុទ្ធតែមានការនិមិត្តស្រដៀងស្រដៀងគ្នាដែលប្រាប់ហេតុទុកមុនមិនមែនតែខ្ញុំបាទឃើញទេបុគ្គលដទៃដទៃទៀតក៏មានការឃើញក៏មានការប្រាប់ដឹងឮពីសច្ចសច្ចាំងថាបន្តិចទៀតមនុស្សទាំងឡាយទាំងពួងនឹងត្រូវជួបអន្តរាយដ៏ធំខ្លាំងក្លាណាស់ព្រោះអីព្រោះថាអ្វីអ្វីទាំងអស់ដើរចូលទៅក្នុងទំនាយម្ដងមួយម្ដងមួយហើយវិបាកកម្មសពសារពើទាំងអស់គឺនឹងត្រូវកើតឡើងធ្វើឲ្យមនុស្សកាន់តែទាល់ច្រកធ្វើឲ្យមនុស្សកាន់តែភ្ញាក់រលឹកខ្លាំងឡើងខ្លាំងឡើងហើយបើផែនដីនៅតែបន្តការប្រែប្រួលដូច្នេះគឺមនុស្សនេះហើយជាអ្នកទទួលរងជាអ្នកដែលទទួលការបងខាតមនុស្សទាំងអស់នេះហើយដែលកំពុងតែធ្វើឲ្យផែនដីក្លាប់ចាក់ដោយខ្លួនឯងយើងធ្វើកម្មដោយខ្លួនឯងគឺរមែងទទួលកម្មដោយខ្លួនឯងទទួលផលដោយខ្លួនឯងគ្មានអ្នកណាមកទទួលជំនួសយើងទេផែនដីដែលធ្លាប់ស្រស់បំព្រងផែនដីធ្លាប់ដែលល្អប្រសើរប៉ុន្តែបែរជាគឺត្រូវមនុស្សគ្រប់គ្នាបំផ្លាញមនុស្សគ្រប់គ្នាប្រមាថធ្វើឲ្យគេហៅថាប្រមាយធរណីប្រមាយគុំគាលោកអត់ទ្រាំនឹងសកម្មភាពរបស់មនុស្សមិនបានទេនៅពេលវេលាចុងក្រោយនោះគឺហៅថាមានតែកុសលផលបុណ្យទេដែលអាចជួយសង្គ្រោះយើងបានដែលអាចជួយការពារឃុំក្រងយើងបានព្រោះសត្វលោកទាំងឡាយទាំងពួងប្រព្រឹត្តទៅតាមកម្មដែលខ្លួនបានសាងទុកហើយនៅក្នុងបច្ចុប្បន្ននេះយើងឃើញថាពិភពលោកកំពុងតែប្រែប្រួលខ្លាំងណាស់ដែលបងប្អូនសង្កេតមើលទៅទាំងចិត្តកំណត់របស់មនុស្សចម្រើនដែលមោហៈអវិជ្ជាគឺសេចក្តីវង្វេងខ្លាំងណាស់បងប្អូនអ្នកខ្លះស្ទើរតែមិនជឿរឿងបុណ្យរឿងបាបផងស្ទើរតែមិនជឿថាមានអមនុស្សមានពពួកទេវតាសូម្បីតែទេវតាល្អទេវតាអាក្រក់ក៏បែងចែកមិនដឹងសូម្បីតែជំនឿដូនតាក៏ចង់លុបបំបាត់ជំនឿដូនតាក៏មានការប្រមាថប្រពៃណីទំនៀមទម្លាប់ដែលធ្លាប់មានអត្ថន័យល្អក៏ចង់កែប្រែលុបចោលគឺហៅថាប្រមាថតាំងពីថ្នាក់ទាបរហូតដល់ថ្នាក់ខ្ពស់បែងចែកមិនដាច់ហើយមិនជឿថាលោកនេះមានទេវតាឃុំក្រងរក្សាការពារផែនដីមានព្រះធម្មជាតិមានព្រះចក្រវាលមានទេពនៃចក្រវាលទេគឺរស់នៅដោយភាពល្ងឹតល្ងងដោយភាពគេហៅថាអវិជ្ជាបាំងមុខទាំងស្រុងមិនយល់ពីសច្ចធម៌នៃការពិតមិនដឹងថាខ្លួនឯងជារបស់ដែលកើតមកត្រូវបែកធ្លាយត្រូវរលត់ត្រូវអស់ទៅសូន្យទៅជារបស់មិនទៀងនោះទេម្នាក់ម្នាក់នាំគ្នាធ្វើកម្មកាន់តែក្រាស់ធ្វើកាន់កាន់តែខ្លាំងរហូតដល់អ្នកខ្លះធ្លាក់នរកទាំងរស់ក៏មានអ្នកខ្លះធ្លាក់នរកទាំងរស់ហើយក៏ត្រូវបន្តធ្លាក់នរកអបាយភូមិបន្តទៅទៀតដោយសារតែការដែលយមទូតយមបាលលោកមិនអាចលើកលែងបានទេគឺកាត់សេចក្តីកម្មមិនឲ្យលំអៀងទោះបីបុគ្គលនោះមានឋានៈជាអីក៏ដោយក៏ត្រូវតែទទួលផលបាបរបស់ខ្លួនដែរឲ្យតែនៅរស់ធ្លាប់ធ្វើកម្មធ្លាប់ធ្វើអំពើអាក្រក់ធ្លាប់ធ្វើនៅសេចក្តីអាក្រក់បំពេញអ្នកដទៃកេងប្រវ័ញ្ចអ្នកដទៃធ្វើទោសធ្វើឲ្យអ្នកដទៃមានការលំបាកមានការឈឺចាប់បាត់បង់ជីវិតនោះគឺត្រូវតែទទួលរងនៅសេចក្តីកម្មនោះដោយដូចគ្នាទាំងអស់គ្មាននរណាអាចនឹងជៀសផុតបានទេហើយយើងចាំមើលតទៅមុខទៀតថាតើរឿងរ៉ាវទាំងអស់នេះនឹងទៅជាយ៉ាងណានេះគ្រាន់តែជាការលើកឡើងគ្រាន់តែជាការដំណើរគេហៅថាប្រាប់នាំសារទុកមុនដល់បងប្អូនទាំងអស់បានត្រៀមខ្លួនបញ្ជាក់ឲ្យបញ្ជាក់ទៀតថាផែនដីនឹងត្រូវដល់ពេលវេលាចិត្តនឹងគេហៅថារំជើបរំជួលកាន់តែខ្លាំងហើយដូច្នេះត្រូវមានការពិចារណាតាមហេតុតាមផលតាមបច្ច័យសម្លឹងមើលឲ្យច្បាស់ឬក៏ហៅថាប្រើបញ្ញាមើលឲ្យច្បាស់ដើម្បីអាចកាត់សេចក្តីបានអ្វីដែលខ្ញុំអធិប្បាយក៏សូមឲ្យបងប្អូនមានការពិចារណាហើយក៏មានការដឹងហើយក៏រក្សាទានសិលភាវនាធ្វើសេចក្តីល្អគុណធម៌បានភ្ជាប់ជួនដើម្បីសន្សំសេចក្តីល្អតទៅភពជាតិខាងមុខឬក៏រក្សាខ្លួនរក្សាសម្បកក្នុងផែនដីនេះខណៈពេលដែលខ្ញុំបាទសូមអរគុណសូមគោរពលាខ្ញុំព្រះករុណាខ្ញុំបាទក៏សូមជម្រាបជូនដំណឹងបុណ្យកសាងព្រះបដិមាព្រះស្អាតមេត្រី ជាការឧទ្ទិសដល់ព្រះបារមីនៃមហានគរខ្មែរនិងជាទីសក្ការៈបូជាសម្រាប់អស់បងប្អូនអ្នកមានឧបនិស្ស័យព្រះញាតិចិត្តឆ្ងាយទាំងឡាយទាំងពួងដែលការកសាងព្រះស្អាតមេត្រីចេញពីថ្មម៉ាបដែលមានតម្លៃថ្លៃឬហៅថាជាថ្មម៉ាបពណ៌បៃតងដែលជាទីសក្ការៈដ៏ខ្ពង់ខ្ពស់ក្រៃលែងសម្រាប់បងប្អូនទាំងអស់គ្នាអាស្រ័យដោយបានជម្រាបខាងលើនេះសូមពុកម៉ែបងប្អូនព្រះញាតិចិត្តឆ្ងាយមិនថាទាំងក្នុងនិងក្រៅប្រទេសចូលរួមចាប់មគ្គផលកុសលផលបុណ្យតាមរយៈខ្ញុំបាទនឹងការកសាងព្រះបដិមាព្រះស្អាតមេត្រីនិងកសាងបង្ហើយនៅអាស្រមព្រះស្អាតមេត្រីបន្តនៅក្នុងឆ្នាំ2025នេះដើម្បីជាកុសលផលបុណ្យនិងអានិសង្សដ៏ធំធេង ឆ្លងផុតគ្រូកាយគ្រូកម្មគ្រូវិបិនលោក4គ្រូទុកសោកដែលនឹងមកដល់ក្នុងកាលវេលាខាងមុខនេះព្រោះការកសាងព្រះបដិមាព្រះស្អាតមេត្រី ជាអំណាចអានិសង្សបុណ្យដ៏ក្រៃលែងសម្រាប់កូនចៅទូទាំងប្រទេស និងមហានគរខ្មែរដែលជាឱកាសក្នុងការបំពេញបុណ្យដ៏ក្រៃលែងនិងផ្សាយមេត្តាដល់សព្វសត្វទូទាំងផែនដីឧទ្ទិសកុសលផលបុណ្យដល់ញាតិទាំងឡាយសព្វទិសទី4 93 54និង096 67 46 707និងតាមរយៈលេខទូរស័ព្ទមួយខ្សែទៀត081 48 38 84បងប្អូនអាចចាប់មគ្គចាប់ផលតាមកម្លាំងសទ្ធាជ្រះថ្លារៀងៗខ្លួនតាមរយៈលេខទូរស័ព្ទដែលខ្ញុំបាទបានប្រកាសនេះឬតាមរយៈ Telegram និង Facebook Page ដែលខ្ញុំបាទបានដាក់នៅក្នុងវីដេអូនេះហើយព្រមទាំង QR Code ធនាគារ AC ដែរខ្ញុំបាទសូមអរគុណសូមគោរពលា។